សួរបងបងកសិករទាំងអស់ជាពិសេសបងបងដែលធ្វើចម្ការនេះគឺជាវិធីផ្សំមែកក្រូចក្រូចឆ្មាក្រូចសើចក្រូចពោធិ៍សាត់ក្រូចអីក៏បានដែរឬដើមឈើផ្សេងៗដែលយើងអាចធ្វើបែបនេះបាទយើងយកដីដំបូងដែលដីវាមានជីវជាតិតិចដីដែលយើងប្រើហើយដូចតាមគល់ឈើគល់អីចឹងយកមកធ្វើដូចនៅក្នុងវិទ្យារូបភាពចឹងបាទគឺធ្វើដីឲ្យម៉ត់រួចយើងលាយទឹកលាយមកល្មមកុំឲ្យវាជោកពេកតែកាលណាវាជោកពេកគឺឯដើមដែលយើងផ្សាំហ្នឹងវាអត់ដុះឫសល្អទេបាទគឺវាធ្វើឲ្យរលួយដូច្នេះយើងរៀលាយទឹកវាឲ្យវាល្មមហើយសង្កត់វាឲ្យណែនមែនទែនមកតាមដែលធ្វើបានគឺសង្កត់វាឲ្យណែនមែនទែនរួចហើយយើងកាត់បាទកាត់យកមែកដូចជាមែកក្រូចឆ្មាមែកក្រូចមែកអ្វីក៏បានដែរដែលយើងត្រូវការផ្សាំរួចហើយយើងកាត់ឫសយកមែកដែលវាចាស់ល្មមបាទចាស់មកល្មមដូចជាយើងឃើញអាត្រួយខាងលើវានៅខៀវអញ្ចឹងអាក្រោមវារៀងចាស់ពណ៌រៀងខៀវចាស់នេះយើងអាចកាត់មកបានហើយយើងអាចប្រៀបធៀបបានអានេះគឺផ្សាំហើយបាទដើមនឹងគាត់យកមកឲ្យមើលនេះអានេះគឺផ្សាំហើយហើយនៅពេលយើងកាត់បាទយើងត្រូវប្រើកត្រៃដែលវាមុតបាទកត្រៃអត់មុតហ្នឹងយើងកាត់អត់កាត់ទេព្រោះវាធ្វើឲ្យអាមេដែលយើងកាត់ហ្នឹងវាស្ញាញវាធ្វើឲ្យពេលយើងផ្សាំហ្នឹងវាអត់ដុះឫសល្អទេបាទណាយើងត្រូវប្រើកត្រៃដែលមុតគឺកាត់ប៉ាត់តែម្ដងបាទកាត់វាកាត់រួចហើយយើងត្រូវជ្រាបអាបើថាគឺវាបែកយើងជ្រាបវាឲ្យផ្ដាច់អាកន្លែងដែលវាបែកស្ញាញឬបែកសម្បកវាអញ្ចឹងបាទកាត់វាចោលទៅឲ្យវាឲ្យសម្បកនៅកន្លែងយើងកាត់ហ្នឹងវាវាជាប់គ្នាមកឲ្យឃើញអត់ឃើញស្ញាញទេបាទរួចហើយយើងកាត់បន្លាវាចេញព្រោះបន្លាហ្នឹងដល់ពេលយើងយកថងមកក្រូបហ្នឹងតែវាធ្លាយតែបន្តិចហ្នឹងក៏វាធ្វើឲ្យឫសដែលយើងត្រូវឫសដែលវាដោះហ្នឹងក៏វាអត់ដោះដែរបាទត្រូវកាត់ឫសហ្នឹងឲ្យអស់បាទកាត់វាអស់ដូចក្នុងរូបភាពក៏កាត់ឲ្យមើលអញ្ចឹងហើយពេលកាត់ហ្នឹងมันចំពោះថាត្រូវកាត់នៅខ្នែងណាទេបាទកាត់តណាក៏បានដែរសំខាន់គឺកុំឲ្យវាបែកតែប៉ុណ្្នឹងឯងបាទកុំឲ្យវាបែកស្ញាញតែប៉ុណ្្នឹងឯងបាទហើយដល់ពេលដែលយើងដោតចូលអត់មានយកអាមេឃនឹងមកដោតចូលទេបាទវាយើងយកចុងកត្រៃពោះវា3ភាគ2មាត់កែវបាទឲ្យយមកឲ្យវាសល់2ភាគ2គូតកែវមក3ភាគ2មាត់កែវចុះក្រោម2ភាគ2គូតកែវខាងក្រោមឡើងលើបាទហើយបើថាយើងដាក់វាឲ្យដល់ចឹងគឺឫសវាចេញឲ្យល្អទេបាទបាទហើយចាំមើលគាត់ដោតឲ្យមើលបាទវិធីដោតគាត់វាស់ក្រោយពីវាស់ហើយក៏យកចុងកត្រៃយើងដោតឲ្យលិចឲ្យដល់មេដៃដែលយើងចាប់វាស់ហ្នឹងទៅបាទហើយយើងគៀកវាបន្តិចមកបាទគៀកតិចបាទកុំគៀកខ្លាំងពេកដីវាបែកបាទធ្វើប៉ុណ្្នឹងទៅបាទវាស់តាមបរិមាណហ្នឹងខ្នាតប៉ុណ្្នឹងបាទហើយកែវអាចធ្វើតាំងពីកែវ5អោន8អោនដល់10អោនបាទស្រេចតែយើងចង់ដាក់កែវប៉ុណ្ណាក៏បានដែរបានយកកៅដែលថ្លាបាទកៅពណ៌អញ្ចឹងវាអត់សូវល្អទេព្រោះអីវាសង្គ្រោះពលឺអត់សូវល្អធ្វើឲ្យឫសវាដុះយឺតបាទដល់ពេលយើងដោតចូលរីហើយប្រើមេដៃយើងទាំងសងខាងហ្នឹងសង្កត់បាទសង្កត់ធ្វើម៉េចឲ្យណែនបាទសង្កត់ឲ្យណែនឲ្យដីនឹងណែនហើយឲ្យជាប់នឹងអាមេដែលយើងដោតចូលហ្នឹងធ្វើម៉េចសង្កត់ឲ្យណែនបាទកត់វាណែនវិធីមើលថាវាណែនមិនណែនគឺយើងយកដៃចង្អុលយើងហ្នឹងគៀសចុងវាបាទគៀសចុងវាអញ្ចឹងទៅបាទបើគល់វាអង្គើតែវាអត់ណែនតែបើគល់វាអង្គើតែថាប្រើបានអូខេបាទហើយយើងប្រើថងដែលច្រោះហ្នឹងគឺថង6គុណ10តាមខ្នាតកែវដែលយើងប្រើបាទនេះគឺជាវិធីច្រកថងចូលបាទច្រកថងចូលពីលើបាទយើងច្រកពីលើ
បាទច្រកពីលើចូលបាទបែបនេះបាទណាច្រកបែបនេះរួចហើយយើងមានកស៊ូកងប្រើពីសរសៃទេតែកន្លែងយើងប្រើវារឹតខ្លាំងពេកគឺវាធ្វើឲ្យបែកដីវាក៏អត់ល្អដែរបាទប្រើពីសរសៃបាទប្រើពីសរសៃណាវិធីដាក់ច្រកចូលចាប់បែបនេះបាទធ្វើដូចគាត់បាទអាដៃមកខាងយើងចាប់ខ្ញុំមកយើងសួមយើងច្រកវាចូលបែបនេះបាទនេះបាទច្រកបែបនេះគឺវិធីយើងដល់ពេលយើងប្រើស៊ូកងបែបនេះគឺធ្វើមកខ្យល់វាចូលក្នុងនេះទីបែបនេះបាទដៃខាងស្ដាំចាប់គូតកែវមកបាទចាប់គូតកែវអាដៃខាងឆ្វេងចាប់គូតកែវមកហើយដៃខាងស្ដាំទាញវាឡើងលើបាទទាញវាឡើងព្រឹតព្រឹតចឹងទៅបាទគឺវាជិតដែរបាទខ្យល់វាអាចចូលបានគឺយើងหามันเอาจอดจุด